ាររ៉ាប់រងហ្វតេសហការឧបត្ថម្ភដោយភោជនីយដ្ឋានក្រវ៉ាញ់ក្រុមហ៊ុន Fiesta Pit Metal ក្រុមហ៊ុនប្រេងលំអិលលំដាប់ពិភពលោក I see those tears in your eyes I feel so helpless inside Oh love there's no need to hideLet me love you when your heart is tired. មកប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីមុននឹងចូលដល់វគ្គបើកបរសាកល្បងឬក៏ហៅថាវគ្គតេស្ត drive នៅក្នុងកម្មវិធីអាចារ្យរជនយើងខ្ញុំក៏សូមអរគុណចំពោះម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីរបស់យើងគឺក្រុមហ៊ុនធានារ៉ាប់រង Forte បាទក៏ដូចជាក្រុមហ៊ុនប្រេងម៉ាស៊ីន Speed Metal បាទគឺជាប្រេងម៉ាស៊ីនលំដាប់ថ្នាក់ពិភពលោកបាទបំណងល្អពីក្រុមហ៊ុនធានារ៉ាប់រង Forte រាល់ពេលដែលលោកអ្នកត្រូវចេញដំណើរប្រសិនបើលោកអ្នកដឹងថាស្អែកយើងចេញដំណើរហើយនោះសូមកុំភ្លេចសម្រាកយ៉ាងណាឲ្យបានគ្រប់គ្រាន់យ៉ាងតិចបំផុតឲ្យបាន6ម៉ោងនៅក្នុងមួយយប់នោះបាទហើយមួយទៀតប្រសិនបើលោកអ្នកបើកបរនៅក្នុងស្ថានភាពងងុយគេងបាទសូមកុំបើកបរពេលយប់បើកបរពេលព្រឹកគឺជាការប្រសើរបំផុតឬក៏យើងអាចរកកន្លែងណាដែលស្នាក់នៅសមរម្យផ្ទះមិត្តភ័ក្តិផ្ទះបងប្អូនឬក៏ផ្ទះសំណាក់ជាដើមមួយទៀតប្រសិនបើលោកអ្នកកំពុងតែបើកបរហើយស្ថិតនៅក្នុងស្ថានភាពងងុយគេងលោកអ្នកអាចរកភេសជ្ជៈដែលមានជាតិកាហ្វេអ៊ីនដើម្បីទទួលទានហើយត្រូវសម្រាកឲ្យបានយ៉ាងអន់បំផុត30នាទីបន្ទាប់ពីលោកអ្នកទទួលទានភេសជ្ជៈដែលមានជាតិកាហ្វេអ៊ីនបាទដើម្បីឲ្យបាទភេសជ្ជៈវាមានឱកាសជ្រាបចូលទៅក្នុងខ្លួនរបស់យើងឲ្យជាតិកាហ្វេអ៊ីនវាដំណើរការដើម្បីកាត់បន្ថយការងងុយគេងអរគុណច្រើនឥឡូវនេះយើងជួបគ្នាទាំងអស់គ្នានៅក្នុងវគ្គបើកបរសាកល្បងអរគុណប៉ុន្តែមុននឹងចេញដំណើរសូមកុំភ្លេចអ្វីដែលយើងត្រូវតែចងចាំគ្រប់គ្នាសម្រាប់អ្នកបើកបររថយន្តគ្រប់ពេលវេលាគ្រប់ទីកន្លែងនោះគឺខ្សែក្រវ៉ាត់សុវត្ថិភាពអូខេឥឡូវរួចរាល់ហើយចាំយើងជួបគ្នាទាំងអស់គ្នានៅក្នុងវគ្គបើកបរសាកល្បងទាំងអស់គ្នាអូខេ Let's go I'm all right but I see through your white lies when these walls don't talk if they could they say បាទសួស្តីប្រិយមិត្តទាំងអស់គ្នាឥឡូវនេះយើងកំពុងតែជួបគ្នានៅក្នុងវគ្គបើកបរសាកល្បងឬក៏ហៅថា test drive នៅក្នុងសប្តាហ៍នេះពីកម្មវិធីអាណាចក្ររថយន្តគឺយើងបានបង្ហាញជូននៅរថយន្ត Hyundai A25 ឆ្នាំ2017ដោយអ្វីដែលយើងបានបង្ហាញជូនទាំងផ្នែកខាងក្រៅបាទផ្នែកខាងក្នុងមុខនិងក្រោយនៃរថយន្តរួចហើយឥឡូវនេះយើងកំពុងតែមកជួបគ្នានៅក្នុងវគ្គបើកបរសាកល្បងឥឡូវនេះយើងកំពុងតែសាកនៅកម្លាំងម៉ាស៊ីនរបស់វាបាទរថយន្តនេះគឺជាប្រភេទរថយន្ត4ម៉ាស៊ីនកម្រិតនៃការស៊ីប្រេងរបស់វាត្រឹមតែ6លីត្រជាងប៉ុណ្ណោះក្នុង100គីឡូម៉ែត្របាទឃើញថាជាមួយនឹងតួរថយន្តដែលមានទម្ងន់ត្រឹមតែ1484គីឡូក្រាមក្នុងករណីដែលយើងបើកបរនៅក្នុងស្ថានភាពបែបនេះខ្ញុំមានអារម្មណ៍ថារថយន្តនេះលំនឹងរបស់វាយើងអាចប្រើប្រាស់ជាផ្លូវការបានដោយវាមិនជាឃ្លីងឃ្លោងខ្លាំងហើយក៏វាមិនជាធន់ខ្លាំងដែរបាទអញ្ចឹងយើងអាចនិយាយបានថាវាស័ក្តិសមល្មមជាមួយនឹងតម្លៃរបស់វាដែលមានតម្លៃត្រឹមតែជាង 30,000 ដុល្លារតែប៉ុណ្ណោះបាទអញ្ចឹងឃើញថាតម្លៃប៉ុណ្នេះសម្រាប់បងប្អូនប្រជាជនកម្ពុជានៅពេលបច្ចុប្បន្នគឺអាចនឹងមានសមត្ថភាពប្រើប្រាស់វាបានជាមួយនឹងរូបរាងដ៏ស្រស់ស្អាតបាទឆើតឆាយនិងតាក់ទាញរបស់វាក៏ដូចជាមុខងារមួយចំនួនដែលបំពាក់ទៅលើរថយន្តនេះយើងគិតថាសម្រាប់បច្ចុប្បន្ននេះគឺយើងអាចចាត់ទុកថាជារថយន្តមួយដែលសមរម្យក្នុងការប្រើប្រាស់សម្រាប់ជីវភាពប្រចាំថ្ងៃរបស់យើងបានបាទហើយយើងឃើញថាកម្លាំងរថយន្តពិតជាមិនចាញ់រថយន្តដទៃប្រហែលទេដោយសារតែរថយន្តនេះវាជាប្រភេទរថយន្តបាទ4ស៊ីឡាំងបាទបានន័យថា4ម៉ាស៊ីនវាប្រើប្រាស់នៅលេខស្វ័យប្រវត្តិ4លេខស្វ័យប្រវត្តិ
ឬក៏អាចប្រើប្រាស់លេខដៃ4លេខដៃបានដូចគ្នាអញ្ចឹងយើងចង់ដឹងថាតើការខុសគ្នារវាងការប្រើប្រាស់លេខស្វ័យប្រវត្តិក៏ដូចជាការប្រើប្រាស់លេខដៃវាមានកម្លាំងទាញខុសគ្នាប៉ុណ្ណានោះអញ្ចឹងទីនេះយើងជួបគ្នានៅក្នុងការបើកបោសាក់ល្បងទាំងលេខស្វ័យប្រវត្តិនិងលេខដៃទាំងអស់គ្នាបាទឥឡូវនេះខ្ញុំកំពុងតែបើកបោសាក់ល្បងលេខស្វ័យប្រវត្តិរបស់វាដែលគេហៅថា4លេខស្វ័យប្រវត្តិហើយបន្តទៀតយើងនឹងមកជួបគ្នាក្នុងការបើកបោ4លេខដៃរបស់យើងជាបន្តទៀតថាតើវាមានភាពខុសប្លែកគ្នាយ៉ាងណាបាទឥឡូវនេះយើងកំពុងតែបើកបោសាក់ល្បងជាមួយនឹងបាទលេខដៃម្ដងរបស់រយន្តហោថៃ A25 ឆ្នាំ2017ថាតើលេខដៃរបស់វាខុសពីលេខស្វ័យប្រវត្តិយ៉ាងណាបាទឥឡូវនេះយើងកំពុងបើកបោសាក់ល្បងវ៉ាវមិនធម្មតាទេប្រិមត្តទូរទស្សនិកជនបាទអត់លេងលេងបានទេបាទអស្ចារ្យរបស់គេណាបាទឥឡូវនេះកំពុងបើកទៅទៀតហើយអូហូបាទសំរសើរបាទវាពិតជាស័ក្តិសមសម្រាប់មនុស្សសម័យថ្មីមែនបាទដោយសារតែវាផ្ដល់នូវជំរឿសម្រាប់ការបើកបររបស់យើងបាទយើងអាចបើកបរដោយប្រើប្រាស់លេខស្វ័យប្រវត្តិបាទ4លេខក៏បានហើយលោកអ្នកដែលចង់វ៉ាជើញឲ្យវាតន់ចិត្តអារម្មណ៍ពុះកញ្ជ្រោលដែលចង់ឲ្យឡាននឹងវាឡើងដល់គោលដៅមួយដែលយើងចង់ទៅឬក៏វ៉ាជើញឲ្យវាតន់ចិត្តនឹងគឺយើងអាចកាច់ចូលមកលេខដៃដូចអ្វីដែលខ្ញុំបានជម្រាបជូននេះមកបាទហើយក្នុងនោះវាមានសញ្ញាដើម្បីបញ្ជាក់ថាយើងសាងលេខឬក៏បញ្ចូលលេខដោយមានសញ្ញាដកនិងសញ្ញាបូកសញ្ញាដកបានន័យថាស្មើនឹងការដកលេខហើយសញ្ញាបូកស្មើនឹងការបញ្ចូលលេខបាទអញ្ចឹងអត់មានអីពិបាកទេគឺងាយស្រួលមែនទែនឥឡូវនេះខ្ញុំកំពុងបើកបោសាក់ល្បងសមត្ថភាពរបស់វាជាមួយនឹងការប្រើប្រាស់លេខបាទលេខដៃបាទអូมันធម្មតាទេអូខេឥឡូវនេះយើងកាច់មកលេខស្វ័យប្រវត្តិវិញដោយសារតែយើងរត់នៅលើស្ថានភាពផ្លូវធម្មតាដែរទេប្រវត្តិទូរទស្សន៍ពីជើងឃើញថាវាពិតជាអស្ចារ្យមែនទែនបន្ទាប់ពីយើងឆ្លងកាត់ការបើកបោសាក់ល្បងដើម្បីឲ្យដឹងអំពីសមត្ថភាពរបស់អស្ចារ្យរបស់ហៅថៃឆ្នាំ2017 A25 វាពិតជារថយន្តស័ក្តិសមសម្រាប់មនុស្សសម័យថ្មីហើយនៅក្នុងករណីនេះឃើញថាពេលវេលានៃកម្មវិធីរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់បាទសូមអរគុណចំពោះការតាមដានទស្សនាពីសំណាក់ទូរទស្សនិកជនតាំងពីដើមកម្មវិធីរហូតមកដល់ទីបញ្ចប់បាទពីកម្មវិធីរបស់យើងក៏សូមអរគុណចំពោះម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីរបស់យើងដែលធ្វើឲ្យកម្មវិធីរបស់យើងដំណើរការរហូតដល់បច្ចុប្បន្ននេះគឺក្រុមហ៊ុនធានារ៉ាប់រង Forte ក៏ដូចជាអរគុណដល់ម្ចាស់សាខាឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងគឺក្រុមហ៊ុនប្រេងម៉ាស៊ីន Speed Metal គឺជាក្រុមហ៊ុនប្រេងម៉ាស៊ីនលំដាប់ថ្នាក់ពិភពលោកបាទជាមួយគ្នានេះក៏សូមអរគុណដល់ក្រុមហ៊ុន Worldwide Grass ដែលបានផ្ដល់រថយន្តសម្រាប់ការថតនៅក្នុងកម្មវិធីអាណាចក្ររថយន្តរបស់យើងបាទក្រុមហ៊ុនមានទីតាំងនៅតាមរយផ្លូវសាហ្វរ៉ាស៊ីនៅជិតបាទ Water Park បាទអរគុណច្រើនពីទូរទស្សនិកជនដែលលោកបានតាមដានទស្សនានៅក្នុងកម្មវិធីរបស់យើងតាំងពីដើមរហូតមកដល់ពេលនេះហើយយើងនឹងវិលត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងសប្តាហ៍ក្រោយតាមពេលវេលាដដែលហើយកម្មវិធីរបស់យើងនឹងសន្យាថានឹងនាំយកមកនៅរថយន្តសេរីថ្មីថ្មីទំនើបបន្ថែមទៀតដើម្បីមកបង្ហាញជូនទៅដល់ទូរទស្សនិកជនទុកជាប្រយោជន៍ខណៈនេះខ្ញុំបាទដែលជាអ្នកអត្ថាធិប្បាយនៅក្នុងកម្មវិធីនេះក៏ដូចជាក្រុមការងារដែលរៀបចំផលិតនៅក្នុងកម្មវិធីអាណាចក្ររថយន្តទាំងអស់គ្នាសូមអរគុណនិងសូមគោរពលាWhere we're waiting for an end.